ជម្រាបសួរបងប្អូនទាំងអស់គ្នាខ្ញុំចត្រាសូមលើកយកប្រធានបទមួយគឺរបៀបនិយាយជាសាធារណៈរបៀបនិយាយជាសាធារណៈនេះគឺទី1សំដៅទៅលើអារម្មណ៍សំដៅអារម្មណ៍បាទបងប្អូនត្រូវតែមានអារម្មណ៍បាទក្នុងពេលនិយាយហ្នឹងថាយើងឡើងទៅកាន់វេទិកាដើម្បីនិយាយហ្នឹងគឺយើងត្រូវជាណាហើយយើងត្រូវធ្វើម៉េចអារម្មណ៍របស់យើងបាទយើងត្រូវរៀបចំអារម្មណ៍ឲ្យបានល្អឲ្យបានមឹងម៉ាត់ឲ្យបានមន់ទាំឲ្យមានសមាធិក្នុងចិត្តដើម្បីធ្វើឲ្យការនិយាយរបស់យើងហ្នឹងបាទមានទំនុកចិត្តមានគេហៅថាអតិពលបាទទី2ទេរវកិច្ចបងប្អូនត្រូវសំពះជម្រាបសួរដល់សមាជិកសមាជិកានៃអង្គធិឬក៏អ្នកដែលនៅជុំវិញយើងអ្នកដែលពិមុខយើងហើយក៏កំពុងតែស្ដាប់យើងហ្នឹងយើងត្រូវទេរវកិច្ចបងជូនគាត់បាទគេរវាក់កិច្ចចំពោះគាត់ដើម្បីជាសិលធម៌មួយជាសភិសុជីវធម៌មួយសម្រាប់យើងជាមួយនឹងពួកគាត់បាទហើយចំណុចទី3គឺណែនាំខ្លួនបាទបងប្អូនត្រូវណែនាំខ្លួនថាបងប្អូនឈ្មោះអីបងប្អូនមកពីណាមកពីខេត្តណាមកពីសាកលវិទ្យាល័យណាជាសិស្សថ្នាក់ទីប៉ុន្មានរៀនមុខវិជ្ជាអីឬក៏យើងជាអ្នកធ្វើការយើងមកពីក្រុមហ៊ុនណាតួនាទីជាអីបាទអញ្ចឹងត្រូវណែនាំខ្លួនទៅបាទទី4សំណួរលើកដៃបងប្អូនត្រូវសួរសំណួរដល់អ្នកដែលចូលរួមទាំងអស់ហ្នឹងបាទឲ្យគាត់លើកដៃអកលដៃដែរបើសិនជាគាត់មានចំណល់អីគាត់លើកដៃដើម្បីយើងដឹងថាគាត់មានចំណល់ត្រូវសួរយើងបាទរបៀបនិយាយទី5គឺសាទាញចំណាប់អារម្មណ៍បាទសាទាញចំណាប់អារម្មណ៍ហ្នឹងបាទគឺយើងនិយាយយ៉ាងណាដើម្បីឲ្យអ្នកអតិថិជនឲ្យអ្នកស្ដាប់របស់យើងឲ្យគាត់មានការចាប់អារម្មណ៍ពីយើងបាទចាប់អារម្មណ៍ពីយើងឧទាហរណ៍យើងលើកជាសុភាសិតមួយឬក៏ proverb មួយឬក៏ clear ណាមួយដើម្បីនិយាយដើម្បីចាប់អារម្មណ៍ដល់បងប្អូនដែលកំពុងតែស្ដាប់ហ្នឹងឲ្យគាត់ចាប់អារម្មណ៍នៅ clear នៅសុភាសិតឬក៏ proverb ណាមួយដែលបានយកមកនិយាយហ្នឹងបាទរបៀបនិយាយជាសាធារណៈទី6គឺគោលបំណងចេញពីបេះដូងបាទគឺត្រូវនិយាយអ្វីដែលជាគោលបំណងរបស់យើងចេញពីបេះដូងយើងតែម្ដងដើម្បីនិយាយទៅកាន់ពួកគាត់ដោយភាពជឿជាក់ដោយយើងមានគោលបំណងច្បាស់លាស់របៀបនិយាយជាសាធារណៈទី7គឺយើងនិយាយអំពីប្រវត្តិសាច់រឿងដែលកើតឡើងជាក់ស្ដែងបាទដែលកើតឡើងជាក់ស្ដែងប្រាប់ទៅពួកគាត់ហើយគាត់កំពុងតែស្ដាប់យើងនេះគឺជាសារមួយដែលធ្វើឲ្យអ្នកស្ដាប់គាត់ពេញចិត្តណាគាត់ចង់ស្ដាប់មែនទែនបាទរបៀបនិយាយជាសាធារណៈទី8គឺបទពិសោធន៍លើបញ្ហាជាក់ស្ដែងឧទាហរណ៍បងប្អូនឧទាហរណ៍យើងជាអ្នកនិយាយហ្នឹងយើងមានបទពិសោធន៍ក្នុងការរកឆ្នាំដើម្បីបំបត្តិឬការឈឺចុកចាប់កាពះបាទឧទាហរណ៍យើងមានបទពិសោធន៍ក្នុងការជាបាកាពះយើងឧទាហរណ៍យើងចេះពីរូបមន្តឧទាហរណ៍យើងចេះរូបមន្តដូចជាយើងយកទឹកដូងយកទឹកឯនឹងចែកខ្ចីយកមកតាមជាមួយគ្នាដើម្បីញ៉ាំពេលទឹកព្រលឹមដើម្បីបំបត្តិនៅការជឿចាក់ក្រពះបាទអញ្ចឹងយើងនិយាយអំពីបទពិសោធន៍ជាក់ស្ដែងដែលយើងបានធ្វើហើយរបៀបនិយាយជាសាធារណៈទី9គឺនិយាយពីបទពិសោធន៍ដោះស្រាយពិសេសអញ្ចឹងយើងប្រាប់ពួកគាត់អំពីវិធីសាស្ត្រពីបទពិសោធន៍ដែលយើងធ្លាប់បានដោះស្រាយនៅបញ្ហាកន្លងមកទៅបានជោគជ័យយើងត្រូវប្រាប់គាត់ថាអូកាលពីមុនខ្ញុំមានបញ្ហានេះបងដែរប៉ុន្តែខ្ញុំដោះស្រាយអញ្ចឹងរឿងរ៉ាវដែលកើតឡើងពីមុនមកហ្នឹងគឺខ្ញុំបានជោគជ័យហើយបាទអញ្ចឹងយើងប្រាប់ពួកគាត់ចែកចំណែកនៃបទពិសោធន៍ដោះស្រាយដល់ពួកគាត់បាទរបៀបនិយាយជាសាធារណៈទី10គឺសរុបសារៈប្រយោជន៍យើងសង្ខេបមកយើងសង្ខេបឡើងវិញពីការនិយាយរបស់យើងហ្នឹងបាទសង្ខេបឡើងវិញដើម្បីឲ្យអ្នកស្ដាប់របស់យើងហ្នឹងគាត់ទទួលបាននៅអ្វីដែលយើងនិយាយកាន់តែច្បាស់ទទួលបាននៅចំណេះដឹងកាន់តែជ្រាលជ្រៅហើយរបៀបនិយាយជាសាធារណៈទី11គឺសរសើរនិងជំរុញសកម្មភាពបាទសារអ្នកដែលចូលរួមនិងជំរុញសកម្មភាពអ្នកដែលចូលរួមហ្នឹងឲ្យគាត់ថ្ងៃថ្ងៃក្រោយឲ្យគាត់បើមានកម្មវិធីអ្វីមួយអញ្ជើញពួកគាត់មកសូមឲ្យគាត់ជើញឲ្យបានចាំកកដើម្បីមកចូលរួមព្រោះថាការចូលរួមនេះគឺពិតជាមានសារៈប្រយោជន៍ខ្លាំងណាស់ទៅដល់ពួកគាត់បាទដើម្បីធ្វើឲ្យគាត់មានការរីកចម្រើនទាំងសតិបញ្ញាស្មារតីបាទដើម្បីយកដឹងអំពីការរស់នៅប្រចាំថ្ងៃក៏ដូចជាការកសាងកម្មសង្គមបាទហើយការនិយាយជាសាធារណៈទី12គឺចុងក្រោយយើងជាធម្មតាដឹងហើយថាការនិយាយយើងនិយាយជាសាធារណៈឬក៏និយាយប្រជុំអីមួយទីចុងក្រោយយើងថ្លែងអរគុណគេយើងអរគុណគេជូនពរគេបងប្អូនបាទអញ្ចឹងរបៀបនៃការនិយាយទាំង12ចំណុចនេះខ្ញុំសូមសង្ខេបឡើងវិញហើយបងប្អូនបើអាចកត់បានក៏កត់ទៅបាទទី1យើងសម្ដៅទៅលើអារម្មណ៍ហើយយើងចង់ចែករំលែកពីអ្វីទី2យើងគេរវៈទៅគោរពចំពោះអ្នកចូលរួមទី3យើងណែនាំខ្លួនដល់ពួកគាត់ទី4សំណួរលើដៃទី5សារទាញចំណាប់អារម្មណ៍ទី6ក៏បំងចេញពីបេះដូងទី7ប្រវត្តិសាច់រឿងកើតឡើងជាក់ស្ដែងទី8បទពិសោធន៍លើបញ្ហាជាក់ស្ដែងទី9បទពិសោធន៍ដោះស្រាយបញ្ហាទី10សរុបសារៈប្រយោជន៍ទី11សរសើរនិងជំរុញសកម្មភាពទី12អរគុណនិងជូនពរបាទអរគុណនិងជូនពរអញ្ចឹងរបៀបនិយាយជាសាធារណៈទាំង12ចំណុចនេះបងប្អូនគួរតែចេះចាំបាទគួរតែចេះគួរចាំគួរតែដឹងពីមួយចំណុចទៅមួយចំណុចថាយើងត្រូវនិយាយអីបាទលើការនិយាយរបស់យើងពោពេញទៅដោយភាពសិទ្ធិស្នាពោពេញទៅដោយអត្ថន័យជ្រាលជ្រៅបាទសូមអរគុណចាំបងប្អូនដែលបានស្ដាប់នៅខ្ញុំបានក្នុង channel នេះបាទអរគុណ